ចត្តារោធម្មាវឌ្ឍន្តោធម៌គឺពរទាំងឡាយ4ប្រការទី1គឺអាយុក៏សូមឲ្យបកករណាគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់មាននៅបច្ចុប្បន្នមានអាយុយឺនយូរទី2វណ្ណៈសូមឲ្យមានពណ៌សម្បុរកាយភ្លឺស្រស់ល្អទី3សុខៈសូមឲ្យសុខកាយសប្បាយចិត្តទី4ពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាជ្រះថ្លាធម៌គឺពរទាំងឡាយ4ប្រការនេះចូលចម្រុងចម្រើនកើនកើតមានដល់ប្រធេរានុត្តរៈគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលមានប្រវត្តិមាននិងវត្តមាននៅក្នុងឱកាសពេលនេះទិដ្ឋិថ្ងៃនេះត្រូវនឹងថ្ងៃ13កើតខែអាសត់ឆ្នាំអសាញ់សពស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី5ខែតុលាឆ្នាំ2025ដោយអិសរាធិបតីសម័យដើមទានប្រធានផ្ដើមបុណ្យលោកបានប្រារព្ធធ្វើនៅពិធីបុណ្យតក្ខិណានុបទានគម្រប់ខួប100ថ្ងៃដើម្បីឧទ្ទិសកុសលជូនដល់វិញ្ញាណក្ខន្ធលោកអាចារ្យសុកដនដែលលោកបានទទួលមរណភាពការកន្លងទៅហើយក្នុងជនមានអាយុ59ឆ្នាំដោយរោគាពាធកម្មវិធីបុណ្យនេះដែលអាចប្រសូតកើតឡើងទៅបានក្រោមវត្តមានម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យមានឧបាសិកាភួងរឿនត្រូវជាម្ដាយលោកស្រីជីវតំត្រូវជាភរិយាលោកសុកវាសនានិងភរិយាព្រមទាំងបុត្រលោកស្រីសុកណារិននិងស្វាមីព្រមទាំងបុត្រលោកសុករិទ្ធីនិងភរិយាព្រមទាំងបុត្រវត្តមានរបស់ម្ចាស់ដើមទានប្រធានផ្ដើមបុណ្យខាងលើនេះបានញ៉ាំងនៅកម្មវិធីបុណ្យនេះឲ្យកើតឡើងក្រោមរូបភាពជាបុណ្យតក្ខិណានុបទានដោយមានការរតនានិមន្តប្រសង់សមាទានសិលចម្រើនព្រះបរិត្តកិច្ចជាបន្តបន្ទាប់ក៏បានរតនានិមន្តធម្មកថាមួយព្រះអង្គដើម្បីសម្ដែងពធទេសនាអញ្ចឹងការសម្ដែងពធទេសនានៅក្នុងវេលាឱកាសពេលនេះគឺតម្រូវដល់អង្គខ្ញុំកណាអាត្មាភាពដែលមានការអនុញ្ញាតដល់ពងខ្ពស់ពីសំណាក់ព្រះគ្រូចារិកាវត្តព្រែកដែលព្រះអង្គមានប្រវត្តិមានគង់នៅទីនេះស្រាប់ព្រមទាំងប្រធេរានុធរៈគ្រប់ព្រះអង្គអញ្ចឹងមុននឹងអាត្មាភាពថ្លាថ្លែងសម្ដែងពធទេសនានៅក្នុងឱកាសពេលនេះក៏សូមខន្តីអភ័យអត់ទោសអំពីសំណាក់ប្រករណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទក្រែងលោអង្គខ្ញុំកណាអាត្មាភាពថ្លាថ្លែងសម្ដែងទៅហើយមានការលឹះលោះខ្វះខាតបត់បាតអក្ខរៈផ្សេងជាអ្នកភាសាបាលីសេចក្តីអត្ថាធិប្បាយត្រង់ចំណុចណានិមួយពុំសំគូពុំសំទឹកចិត្តសទ្ធារបស់បករណាញាតិញោមពុទ្ធបរិស័ទនោះក៏សូមខន្តីដល់អង្គខ្ញុំកណាអាត្មាភាពផងគ្រាន់បានអង្គខ្ញុំកណាអាត្មាភាពថ្លាថ្លែងសម្ដែងទៅតាមការមោចាសៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈទូព្រះបង្គំខ្ញុំប្រកាសណាសូមនមស្ការចំពោះប្រជុំ3នៃប្រត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍ព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដែលយ៉ាងក្រៃលែងសពសពការទាំងពួងសូមនមស្ការចំពោះព្រះអង្គគ្រូព្រះគ្រូចាតិកាវត្តព្រែកដោយសេចក្តីគោរពជ្រះថ្លាដល់ខ្ពង់ខ្ពស់និងធ្វើសេចក្តីរាប់អានចំពោះព្រះថេរានុត្តរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមានគង់នៅក្នុងមហារោងនេះរោគាចេវន្តរាយាចឧបណ្ណាចេឧបតវីពុទ្ធាតិអានុភាវេនវិនិសន្តិអសេសតោដោយអំណាចនៃប្រត្រៃរតន៍មានពុទ្ធរតន៍ជាប្រធានប្រសិនបកើតមានអន្តរធានចង្រៃរោគសូមឲ្យវិនិច្ឆ័យពោកុំសារោគតិចតួចឡើយតតនន្តរੰធម្មងទេសេសាមិបន្តបន្ទាប់អំពីបទនមស្ការយ៉ាងសង្ខេបបែបខ្លីនេះទៅនឹងត្រូវលើកយកនៅពិធីបុណ្យដែលឲ្យឈ្មោះថាបុណ្យតក្ខិណានុបទានគម្រប់ខួប100ថ្ងៃមកសម្ដែងចែកជូនដល់ញាតិញោមជាពុទ្ធបរិស័ទជាទីសន្តាប់ដើម្បីបានជា បញ្ញកុសលផលបុណ្យឧទ្ទិសជូនដល់វិបាកវិញ្ញាណរបស់បាសកសុកដនមួយផ្នែកនិងមួយផ្នែកទៀតដើម្បីជាបញ្ញាស្មារតីត្រេះរិះនៅក្នុងដំណើរជីវិតដែលយើងកំពុងមាននៅក្នុងពេលបច្ចុប្បន្ននេះអញ្ចឹងទេបុណ្យតក្ខិណានុបទានជាពាក្យមួយនៅក្នុងពុទ្ធសាសនាដែលល្មមនឹងញាតិញោមពុទ្ធបរិស័ទស្ដាប់យល់ហើយអត្តន័យគ្រប់គ្រាន់ព្រោះថាមានបុណ្យផងមានទានផងអញ្ចឹងពាក្យថាបុណ្យគឺប្រែថាស្អាតថ្លាបរិសុទ្ធបានន័យថាញាតិញោមពុទ្ធបរិស័ទប្រុសស្រីដែលកំពុងប្រារព្ធធ្វើនេះសុទ្ធសឹងតែជាអ្នកញ៉ាំងនៅចេតនារបស់ខ្លួនឲ្យបានស្អាតហើយញ៉ាំងនៅវិចារញ៉ាំងនៅកាយរបស់ខ្លួននឹងឲ្យបានស្អាតបរិសុទ្ធហើយហើយក៏បានតាក់តែងសម្អិតសម្អាងរៀបចំនៅគ្រឿងបរិខាផ្សេងផ្សេងរាប់តាំងពីបច្ច័យ4ជាដើមនោះមានការរៀបចំរួចរាល់ពេលល្ងាចនេះនឹងថ្ងៃស្អែកអញ្ចឹងបុណ្យតក្ខិណានុបទានតក្ខិណានុបទាននេះញាតិញោមពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយដើម្បីឲ្យសាវកញាតិញោមពុទ្ធបរិស័ទប្រតិបត្តិធ្វើញាតិញោមណាព្រោះថាដើម្បីជាការអនុគ្រោះផលភិផលកុសលផលបុណ្យដល់អ្នកស្លាប់ទៅបើមានដូចជានៅក្នុងប្រត្រៃ3ដកភាគ56ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាយ៉ាងកញ្ចារមណង្កត្វាតិជាទានំអមច្ចរិពុពេបេតេវអារភៈវត្ថទេវតាកលបុត្រធ្វើនៅហេតុណានិមួយឲ្យជាអារម្មណ៍គប្បីប្រពនៅមេត្តានិងបិតាដែលរំលាយខណ្ឌទៅកាន់បរលោកហើយហើយគប្បីប្រពនៅទេវតាទាំងឡាយដែលនៅអាស្រ័យមានទីផ្ទះជាដើមហើយគប្បីគុំកំណាញ់ត្រូវឲ្យនៅទាននេះញាតិញោមពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងជាអ្នកមានជីវិតរស់នៅត្រូវធ្វើកិច្ចការទាំងឡាយទាំងពួងដើម្បីដល់អ្នកស្លាប់ផងដែរម្យ៉ាងទៀតនៅក្នុងសង្ឃហធម៌របស់កូនប្រុសស្រីកាលណាបើមេត្តាបិតានៅមានជីវិតត្រូវប្រកបនៅកិច្ចទាំង5គេហៅថាសង្ឃហធម៌របស់កូនប្រុសស្រីត្រូវធ្វើតបចំពោះឪពុកម្ដាយមានទាំងការទំនុកបំរុងគាត់ចិញ្ចឹមគាត់ដោយបច្ច័យគ្រប់បែបយ៉ាងមានការមើលថែគុច្បាច់ដៃជើងនៅចិត្តគាត់ជាប្រចាំជាដើមមានការថែរក្សាវងត្រកូលជាដើមរហូតតទៅដល់ការរក្សានៅមរតកដែលមេត្តាបិតាធ្លាប់មានឧទាហរណ៍ថាម្ដាយឪពុកលោកជាអ្នកមានសិលរាប់តាំងពីសិល5សិល8រហូតទៅអញ្ចឹងកូនប្រុសស្រីគប្បីមើលអញ្ចឹងទេកាលណាបើឪពុកម្ដាយលោកជាអ្នកកាន់ពុទ្ធសាសនាមានសិលមានទានដូច្នេះយើងជាកូនចៅក៏ត្រូវថែរក្សាធ្វើដោយគាត់ផងដែរកុំឲ្យបាត់បង់ណនៅកិច្ចទី5ចុងក្រោយការបើលោកលាចាកលោកនេះទៅហើយយើងគប្បីធ្វើនៅតក្ខិណានុបទានគឺតក្ខិណានុបទានធ្វើបុណ្យឧទ្ទិសជូនដល់អ្នកស្លាប់ព្រោះថាពាក្យថាតក្ខិណានុបទានបានន័យថាការធ្វើឧទ្ទិសកុសលជូនដល់អ្នកស្លាប់ញាតិញោមពុទ្ធបរិស័ទហើយយើងធ្វើនេះដូចញាតិញោមកំពុងតែប្រារព្ធធ្វើអញ្ចឹងមានការប្រារព្ធនឹកអារម្មណ៍ចំពោះមេត្តាបិតាដែលបានស្លាប់ទៅនឹងយើងបាននឹកហើយហើយក៏បានបូជាណាញោមចត្តារោមហារាជេលោកបាលេយសណោកវេរញ្ចៈធតរដ្ឋញ្ចៈវិរូបខੰកវេរੰវិរុវិរលហកੰបានន័យថាស្ដេចទេវតាទាំងឡាយដែលយើងគប្បីបូជាឬក៏ឧទ្ទិសបុណ្យកុសលដល់នោះមានណាប្របាទធតរដ្ឋៈប្របាទកវេរៈប្របាទវិរូបខៈនិងប្របាទវិរុលហកៈជាស្ដេចនៃទេវតាដែលមានយុសបរិវារបតេជេលណាអញ្ចឹងយើងអ្នកដែលបានបូជាថ្វាយទានឧទ្ទិសបុណ្យកុសលដល់ពពុទេវតានៅក្នុងពេលនេះយើងអ្នកធ្វើទានឧទ្ទិសជូនទៅនេះមិនឥតផលទេតែងតែបាននៅផល្លានិសង្ឃជាប្រកបណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងហើយបានជានៅក្នុងពិធីបុណ្យទាំងឡាយទាំងពួង ញោមម្ចាស់លោកតែងតែដឹកនាំញាតិញោមជាម្ចាស់បុណ្យនឹងធ្វើហើយមានសូត្រអាកាសត្ថាជាដើមដើម្បីឧទ្ទិសកុសលដល់ពពួកទេវតាទាំងអស់ អានឹងមួយយ៉ាងទៅហើយមួយយ៉ាងទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ទេសនាបន្តអ្នកហិរណੰវាសោកោវាយាវញ្ញាបរិទេវនីកាយយំឬការសោកសៅឬការខ្សឹបខ្សួរដតីដតីមិនមានប្រយោជន៍ឡើយអ្នកតាំងបេតានមត្ថាយៈធ្វើដូច្នោះរើកបានជាប្រយោជន៍ដល់ប្រែតទាំងឡាយគ្មានអេវੰទិដ្ឋន្តញាតយោញាតទាំងឡាយរមែងស្ថិតនៅអត់បានដឹងបានឮអយញ្ញខោតៈខេណាតិនីបើតៈខេណាទានចូលទៅសម្រេចដល់ញាតញាតញោមពុទ្ធបរិស័ទអញ្ចឹងសង្ឃមហិសុបតិទ្ធតាជាទានតម្កល់នៅល្អហើយក្នុងសង្ឃដោយដែលញាតញោមបានកំពុងធ្វើនេះធ្វើទៅតាមលំនាំព្រះពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានបង្រៀនបានប្រាប់យើងហើយញាតញោមពុទ្ធបរិស័ទអញ្ចឹងបុណ្យតក្ខិណានុបទាននេះដោយដែលញាតិញោមបានស្ដាប់ពីខាងដើមអញ្ចឹងគឺថាការយកអារម្មណ៍នឹកនាដល់អ្នកស្លាប់ទៅមានការធ្វើបុណ្យជាតក្ខិណានុបទានឧទ្ទិសជូនដល់លោកអញ្ចឹងតើយើងធ្វើតក្ខិណានុបទាននេះដើម្បីឲ្យសម្រេចផលដល់អ្នកស្លាប់ទៅបានតើយើងធ្វើយ៉ាងដូចម្ដេច រឿងនេះជារឿងសំខាន់ណាស់ញាតិញោមណាព្រោះថាយើងធ្វើបុណ្យនេះជូនបានដល់ជូនបានមិនបានដល់ហើយសំបីតែព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់ដែរថាការដែលយើងបានធ្វើបុណ្យធ្វើកុសលដូចជាដូចជាសោនុសោនៃជាព្រាមនោះលោកបានទូស៊ូព្រះសម្មាសម្ពុទ្ធញាតិញោមថាតើទាយុទាយិកាពុទ្ធបរិស័ទទាំងឡាយធ្វើទានហើយឧទ្ទិសកុសលនោះតើបានដល់ពពុញាតិទាំងអស់ដែរឬទេឬក៏មិនបានដល់ទេព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់តបថាមនីជានុសោនៃព្រាមថាការធ្វើបុណ្យធ្វើទានរបស់ទាយុទាយិកាពុទ្ធបរិស័ទនោះការឧទ្ទិសនោះជូនដល់ដល់តាមឋានដែលគូដល់និងមិនបានដល់តាមឋានដែលគូមិនបានដល់សូមអនុមោទនាស្ដាប់តន់ទេញោមហ្នឹងអា ឮច្បាស់អត់ញោមញាតិញោមមិនស្ងាត់ឈឹងអញ្ចឹងហៅបបរឲ្យមើលទៅតាំងពីសមាទានសិលហើយស្ដាប់ចម្រើនព្រះបរិត្តឥឡូវនេះមកស្ដាប់ធម៌ទៀតដូចមិនទាន់បានពិសានោះញោមនៅទេហើយจะនៅមែនណាយ៉ាងបានជាសោយមិនទៅស្រស់សោះបើដូចជាមុខជូជូបើអីឥឡូវញោមមកកុំជប់អាហែវអីញោមស្ដាប់ធម៌សិនបើចប់តែឥឡូវហ្នឹងណាមិនបន្តឲ្យវែងឆ្ងាយទេចង់ចប់ឥឡូវឬក៏បន្តិចទៀតញោមប្រហែលនាទីទៀតមួយម៉ោងទៀតញោមអ្នកនិយាយដែរចាំមើលអាត្មាតែបានប៉ុណ្ណេះចូលហើយញោមហើយតែប៉ុណ្ណេះហើយអោនមុខចុះដាក់ទៅហើយប៉ខុសក្តីត្រូវក្តីញាតិញោមពុទ្ធបរិស័ទអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ហើយថាការធ្វើទានរបស់យើងនេះតាមឋានដែលគួរបាននិងតាមឋានដែលគួរមិនបានឥឡូវយើងនិយាយអំពីតាមឋានដែលគួរបានចោះតាមឋានដែលគួរបានលុះត្រាតែយើងធ្វើប្រកបដោយអង្គ3ណាញោមធ្វើប្រកបដោយអង្គ3ហ្នឹងមានអ្វីខ្លះទី1គឺតក្ខិណយៈសម្បទាយៈដល់ព្រមដោយតក្ខិណយៈបុគ្គលនៅក្នុងទីនេះសម័យពុទ្ធកាលសំដៅទូអង្គព្រះរហន្តព្រះសម្មាសម្ពុទ្ធភិក្ខុសង្ឃអង្គព្រះរហន្តាអញ្ចឹងយើងធ្វើទានដល់លោកព្រោះលោកព្រះរហន្តប្រៀបដូចជាស្រែបុណ្យញាតិញោមពុទ្ធបរិស័ទព្រះសង្ឃអរហន្តាជាស្រែបុណ្យឯញាតិញោមពុទ្ធបរិស័ទប្រុសស្រីជាអ្នកមានពូជពូជនឹងគឺសទ្ធាកាលណាបើញាតិញោមមានពូជគឺសទ្ធានឹងហើយសាបព្រោះទៅនឹងបានផលាអានិសង្សបានផលានិសង្សច្រើនដូចនៅក្នុងគណៈពេលនេះការដែលដើម្បីឲ្យបានផលទានដល់អ្នកស្លាប់ទៅបានយើងត្រូវធ្វើចំពោះបុគ្គលអ្នកមានសិលហើយចុះបើបុគ្គលអ្នកអត់សិលយើងធ្វើទៅបានបុណ្យទេថាបានហើយចុះថាបានដល់អ្នកស្លាប់ទេថាអត់ទេលុះត្រាតែធ្វើទានចំពោះបុគ្គលអ្នកមានសិលដែរញោមហើយនៅក្នុងគម្ពីរបេតវត្ថុបិដក56ដដែលហ្នឹងញោមមានពាណិជ្ជមួយក្រុមចេញដំណើរទៅរកស៊ី ដល់ពេលចេញទៅរកស៊ីជួញដូរអញ្ចឹងទៅពាណិជ្ជអ្នកជួញដូរទៅមកក្រុមគ្នាគាត់ញោមសាប់ទៅដល់ទៅឃើញវិមានមាសមួយស្អាតស្កឹមស្កៃណាស់ក៏បានណាឃើញថាវិមាននោះស្អាតអញ្ចឹងក៏បានសួរថាតើក្នុងវិមាននោះអ្នកណាអ្នកគ្រប់គ្រងមានសម្លេងស្ត្រីមួយនិយាយចេញមកថាខ្ញុំជាអ្នកគ្រប់គ្រងជាម្ចាស់វិមានមាសនេះពួកពាណិជ្ជថាឥឡូវសូមនាងចេញមកក្រៅមកតើនាងមានមុខមាត់យ៉ាងដូចម្ដេចតើយ៉ាងណាខ្ញុំចង់ឃើញណាស់ព្រោះដល់អំណាចនៃអ្នកថែរក្សាវិមាននេះស្អាតចុះទម្រាំអ្នកថែរក្សាវិមាននេះតើស្អាតប៉ុណ្ណាទៅញាតិញោមស្គាល់អ្នកថែរក្សាវិមានមាសនោះទេញោមស្គាល់ទេញោមនាងនោះឈ្មោះថានាងកាឡាតប្រែតញោមហើយនាងកាឡាតប្រែតញោមថែរក្សានៅវិមាននោះញោមពុទ្ធបរិស័ទនាងប្រាប់ថាបពិតលោកម្ចាស់ហើយខ្ញុំចេញកើតទេដោយសារតែខ្ញុំនេះអត់មានសម្លៀកបំពាក់អាក្រាតកាយយកសក់បាំងខ្លួនអីចឹងខ្ញុំចេញបានទេពួកពាណិជ្ជនោះក៏បានអាណិតអសូរអូនាងឯងអត់សម្លៀកបំពាក់ឥឡូវនេះនាងកំភៃខ្ញុំហុចខ្ញុំជូននៅសម្ពុតសាដកមួយចូលនាងយកទៅឃ្លុំស្លៀកពាក់ចោះនាងនោះឆ្លើយថាទេលោកខ្ញុំទទួលមិនបានទេសូមលោកយករបស់នេះទៅជូនដល់អ្នកមានសិលពួកពាណិជ្ជឆ្ងល់អីមិនដឹងថាអ្នកមានសិលនៅឯណាទេញោមក៏ស៊ូពួកខ្លួនមួយក្រុមហ្នឹងស៊ូម្ដងម្នាក់ស៊ូម្ដងម្នាក់ក៏ជួបនៅឧបាសកម្នាក់គាត់ជាអ្នកកាន់ពុទ្ធសាសនាសមាទានសិលញោមណាបើអត់មានប្រសង់ក្នុងពេលនោះទេពុទ្ធប្រារកស៊ីអញ្ចឹងមានឧបាសកនោះគាត់មានសិល5ញាតិញោមពុទ្ធបរិស័ទដល់ពេលអញ្ចឹងក៏បានរៀបចំឲ្យគាត់ស្លៀកពាក់ងុចទឹកហើយស្លៀកពាក់អាសម្ពុតសាដកនឹងហើយពួកព្រិពាណិជ្ជនឹងក៏ចាប់ផ្ដើមមកទិសថាឲ្យដល់អំណាចនៃបុណ្យកុសលដល់អំណាចនៃការប្រគេនជូនទេយទានមានសាដកនេះចំពោះបុគ្គលអ្នកមានសិលបុគ្គលនេះសូមដំណាចនៃបុណ្យកុសលនេះសូមឧទ្ទិសជូនទៅដល់ញាតិរបស់ខ្ញុំទៅដល់មិត្តសម្លាញ់របស់ខ្ញុំទាំងអស់ញាតិញោមពុទ្ធបរិស័ទគាត់តែឧទ្ទិសប៉ុណ្ណឹងញោមហើយនាងកាឡាតប្រែតក៏អនុមោទនាបុណ្យញោមបានសម្លៀកបំពាក់ទឹកញាតិញោមកើតចេញជាទឹកមកសបាយចិត្តរីករាយសោចចេញពីវិមានមាសនោះចេញមកក្រៅជួបពួកពាណិជ្ជអញ្ចឹងពួកពាណិជ្ជឆ្ងល់ក៏ចាប់ផ្ដើមសួរទៅទៀតណាទេនាងខ្ញុំឃើញនាងនៅក្នុងវិមាសស្អាតណាស់ហើយមិនក៏នៅរងកម្មមិនក៏នៅអត់សម្លៀកបំពាក់คล้ายខ្លួនទៅជាបេតៈคล้ายជាកលាតប្រែតអញ្ចឹងថាបបិទ្ធលោកម្ចាស់ហើយខ្ញុំនេះកាលមុនសោយសម្បត្តិសុខទេដោយសារតែពេលខ្ញុំនៅមានជីវិតនោះខ្ញុំបានធ្វើបុណ្យម្ដងខ្ញុំបានដើរអញ្ចឹងទៅសត្វទៅជួបភិក្ខុសង្ឃមួយអង្គលោកនិមន្តមកពីណាទេដល់ហើយខ្ញុំឃើញលោកអត់អញ្ចឹងខ្ញុំមានតែម្សៅល្ងើម្សៅល្ងើមួយតូនណាបើយើងគិតទៅថាមួយនាលណាញោមណាមួយនាលម្សៅល្ងើហ្នឹងប្រគេនភិក្ខុនោះភិក្ខុនោះក៏បានទទួលហើយអនុមោទនានិមន្តចេញផុតទៅនេះដោយសារតែអានិសង្សនៃការប្រគេនម្សៅល្ងើណាញោមមួយនាលអញ្ចឹងបានអានិសង្សផលបុណ្យឲ្យនាងបានមកទទួលសោយសុខនៅក្នុងវិមានមាសប៉ុន្តែដោយសារតែនាងចិត្តអស់បុណ្យសល់តែ4ខែទៀតញាតិញោមនាងនឹងស្លាប់ពីប្រែតបេតវិស័យកលាតប្រែតនឹងទៅកើតនៅក្នុងនរកហើយញោមសោយសម្បត្តិទុកទៀតដែរប៉ុន្តែដោយសារតែជួបពួកពាណិជ្ជជាមិត្តជាសម្លាញ់នឹងទៅនាងក៏បានសោយសេចក្តីសុខសប្បាយចិត្តរីករាយបន្តទៅទៀតសូមអនុមោទនានេះអាត្មាភាពចង់លើកបញ្ជាក់ថាការធ្វើទានចំពោះបុគ្គលអ្នកមានសិលបានផលឡាអានិសង្សច្រើនដូចនៅក្នុងឱកាសពេលនេះញាតិញោមបាននិមន្តព្រះសង្ឃមានភិក្ខុអង្គសាមណេរជាដើមធ្វើទានមានញោមអាចារ្យជាអ្នកមានសិល5សិល8ជូនទៅយើងគប្បីធ្វើបុណ្យអញ្ចឹងញាតិញោមណាទើបផលឡានិសង្សកើតទៅដល់ពពួកញាតិរបស់យើងដែលពួកញាតិរបស់យើងនោះក្លែងលោកគាត់ផ្លោះសតិអារម្មណ៍ណាមួយទៅកើតនៅក្នុងទីកន្លែងមិនល្អមានបេតវិស័យដូចជាពពួកបរៈតតតោបជីវិកៈប្រែតអីជាដើមហើយបើសិនជាគាត់បានទៅកើតជាមនុស្សយើងក៏ត្រេកអរបើគាត់បានកើតជាទេវតាទោះបីជាគាត់កើតជាទេវតាមានសម្បត្តិទិព្វជារបស់ខ្លួនក៏ដោយបើសិនជាគាត់បានដឹងឆ្នេះក៏គាត់ត្រេកអរអនុមោទនាបានដែរញាតិញោមពុទ្ធបរិស័ទពោះឃើញថាញាតិរបស់ខ្លួនបានធ្វើបុណ្យធ្វើកុសលណាញោមណាណាដោយព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងយ៉ាងកញ្ចារមណង្កត្វានោះជាដើម នេះជាអង្គទី1ធ្វើទានចំពោះបុគ្គលអ្នកមានសិលសូមអនុមោទនាបាទស្ដាប់តន់ទេញោមហ្នឹងហើយឥឡូវបន្ថែមត្រង់ចំណុចនេះបន្តិចទៀតដើម្បីឲ្យញាតិញោមកាន់តែយល់ច្បាស់ក្នុងការធ្វើបុណ្យធ្វើកុសលឲ្យបានកើតនៅផល្លានិសង្សច្រើនបើយើងគ្រាន់តែណាមិនបាននឹកនាដល់ពីរបៀបពីការធ្វើឲ្យបានត្រឹមត្រូវក៏ផលវាមិនសូវកើតដែរដូចជានៅក្នុងគណៈពេលនេះអញ្ចឹងញាតិញោមប្រកាសជាចង់បានបុណ្យចង់បានផល្លានិសង្សច្រើនហើយមិនអញ្ចឹងទេញោមប្រកាសជាចង់បានបុណ្យចង់បានកុសលច្រើនទាំងឧទ្ទិសដល់អ្នកស្លាប់ទាំងខ្លួនឯងផងដែរនៅក្នុងពុទ្ធសាសនាលោកថាបើសិនជាយើងចង់បានបុណ្យកុសលយើងចង់បានសេចក្តីសុខសេចក្តីចម្រើនលុះត្រាតែយើងមានធម៌គោរព6យ៉ាងញាតិញោមធម៌6យ៉ាងធម៌អីញោមទី1គឺពុទ្ធគិរវតាគឺយើងត្រូវគោរពពុទ្ធដូចយើងធ្វើបុណ្យក្នុងគណៈពេលនេះមិនគោរពពុទ្ធមិនចឹងញោមមានការណាអញ្ជលីវន្តានមស្ការព្រះរតនត្រ័យមានព្រះពុទ្ធជាប្រធានដោយយើងបានសូត្រឥតិបិសោភគវារំលឹកគុណព្រះពុទ្ធអាហ្នឹងទី1ហើយញាតិញោមណាអត់បានរំលឹកយើងមកទីនេះសុទ្ធតែអ្នករំលឹកគុណព្រះពុទ្ធដែរទី2ធម្មគិរវតាគោរពធម៌គោរពគុណពធម៌សូត្រស្វាខាតតោយើងបានសូត្រដែរមិនចឹងទេញោមបាទទី3សង្ឃគិរវតាគោរពព្រះសង្ឃយើងគោរពព្រះសង្ឃហើយមានទាំងសមត្ថសង្ឃនិងអរិយសង្ឃដោយមានការសូត្រសង្ឃូសុបដិបណ្ណាអីជាដើមណារំលឹកគុណព្រះសង្ឃយើងបានធ្វើហើយអាហ្នឹងសិតតែជាការប្រមូលសិតតែការធ្វើបុណ្យដែលត្រឹមត្រូវហើយទី4ទី4អីញោមសិក្ខាគិរវតាការគោរពទៅលើសិក្ខាបទនៅក្នុងទីនេះលោកយាយលោកតាពុទ្ធបរិស័ទមានការសមាទានសិល5អញ្ចឹងយើងសមាទានសិល5យើងត្រូវគោរពសិក្ខាបទនឹងដែរណាញោមទើបបានបុណ្យកុសលណែគោរពអីខ្លះគោរពបាណាតិបាតាវេរមណីអាត្មាអញមិនត្រូវសម្លាប់សត្វទេអត្តនីទានីអាត្មាអញមិនត្រូវលួចទ្រព្យគេទេកាមេសមិច្ឆាចារាអាត្មាអញមិនត្រូវប្រព្រឹត្តខុសក្នុងកាមេយកប្រពន្ធកូនគេទេមុសាវាទាវេរមណីអាត្មាអញមិននិយាយកុហកនិយាយដើមនិយាយញុះញង់ចាក់ដោតគេទេសុរាមេរយៈមជ្ឈប្រមាទិដ្ឋានាអាត្មាអញមិនផឹកនៅទឹកសរវឹងគឺសុរានិងមេរ័យហើយញោមស្គាល់ទេសុរានិងមេរ័យញោមអានឹងស្អីគេញោមស្រាអីញោមដឹងសុរានិងមេរ័យខុសគ្នាទេញោមសុរានិងមេរ័យផឹករាល់ថ្ងៃមិនទេញោមសុរានឹងជារបស់នៅក្នុងណាគម្ពីរគេប្រាប់ថាសុរាធ្វើចេញពីអង្គទៅពេលមេរ័យធ្វើចេញពីអាដែងណែដូចជាការត្រាំនៅណាផ្លែឈើផ្សេងផ្សេងនេះញោមណាបាទអាហ្នឹងគ្រឿងសវឹងហេតុដែលនាំមានសេចក្តីប្រមាទអាហ្នឹងឲ្យយើងវាចាហើយយើងគោរពប្រតិបត្តិបានប៉ុណ្ណឹងអាហ្នឹងយើងគេហៅថាសិក្ខាគិរវតាហើយបើសិនជាកូនសិស្សទាំងឡាយទាំងពួងគោរពការសិក្សារៀនសូត្រអាហ្នឹងក៏មានចំណេះដឹងដែរញាតិញោមណាសូមអនុមោទនាមកចេះញោមអាកុំអាសាងាកទៅលិចពេកញោមណាតែងាកទៅលិចដឹងតែហែវហើយបាទអញ្ចឹងងាកមកត្បូងសិនទៅនៅលិចគេនេះហើយញោមបាទលើកមកតាំងចវាយចង្វាយយោអាត្មាឃើញតែហ្នឹងកលេចទៅមួយឆាច់មួយឆាច់បាទប៉ុន្តែមិនហ៊ានងាកយូរទេបាទហ្នឹងហើយកុំឲ្យញាតិញោមងាកតាមអាត្មាតែអាត្មាងាកទៅញាតិញោមងាកឆ្ងល់ទេលោកមើលអីណាណាឥឡូវទី4បានបញ្ចប់ចូលដល់ទី5ទី5គឺអបមាទៈគិរវតាគឺគោរពនៅសេចក្តីមិនប្រមាទមិនប្រមាទយ៉ាងម៉េចដោយថាឥឡូវយើងនៅក្មេងអេខ្ញុំនៅក្មេងនៅមានកម្លាំងរឿងបន់រឿងទៀនទុកឲ្យញោមចាស់ចាស់ទៅខ្ញុំចាំចាស់ចាំធ្វើអាហ្នឹងប្រមាទទេញោមអត់យើងមិនដឹងថាជីវិតយើងមិនដឹងថាទៅថ្ងៃណាទេជីវិតនេះមានធម៌អនិច្ចំនៅជាប្រកបគឺមានការប្រែប្រួលណាញោមពុទ្ធបរិស័ទអញ្ចឹងទេយើងកុំគិតថាអីខ្ញុំនេះមិនតាន់អីនៅមានកម្លាំងនៅក្មេងនៅចង់ផឹកក៏បានចង់ធ្វើអីក៏បាន អាហ្នឹងវល់ហើយញោមអត់គិតរកសើឬទៀនរត់ធ្វើសេចក្តីល្អវាហួសពេលហើយមានញាតិញោមណាចាំដល់ចាស់ចាំធ្វើបុណ្យទេញោមអត់ទេណាញោមណាសិតតែជាអ្នកស្វះស្វែងធ្វើបុណ្យពីក្មេងទៅហ่ะអានេះទី5ចំណែកឯទី6ញោមចុងក្រោយទី6បដិសន្ធារគារវតាបុណ្យកើតចេញពីការគោរពបដិសន្ធារកិច្ចភ្ញៀវចំពោះភ្ញៀវដូចនៅក្នុងពេលនេះអញ្ចឹងកូនចៅប្រុសស្រីរបស់បាសិកាជីវតំលោកបានទទួលភ្ញៀវរាក់ទាក់ភ្ញៀវមកពីចិត្តពីឆ្ងាយអីរាក់ទាក់អញ្ចឹងទៅអាហ្នឹងក៏កើតបុណ្យដែរហើយបើយើងមិនបានរាក់ទាក់ភ្ញៀវទេអាហ្នឹងភ្ញៀវទៅវិញក៏មិនសូវសប្បាយចិត្តដែរញាតិញោមពុទ្ធបរិស័ទបុណ្យក៏ធ្លាក់ដែរបើហើយបើនិយាយពីអ្នករកស៊ីបើសិនជាមុខកញៅអាហ្នឹងក៏រកស៊ីមិនបានដែរញាតិញោមណាបើបំរុងឲ្យទិញឲ្យអស់10000ឃើញអ្នកលក់មិនសូវមុខរីកបថយចុះកុំឲ្យដៃទៅទេចេញទៅឲ្យចាយអស់500ទៅបើហើយបើសិនជាញឹមញែមមានការបដិសន្ធារកិច្ចមានការទទួលរាក់ទាក់ល្អអាហ្នឹងឃើញកើតបុណ្យទេញោមបានបុណ្យជាក់ស្ដែងជាងដែរសូមអនុមោទនីឥឡូវចូលដល់អង្គទី2នៃតេខេណានុបទានគឺទាយុទាយិកាណាំងអទិសេនៈញាតិញោមជាម្ចាស់បុណ្យជាអ្នកធ្វើទានដោយផ្ទាល់ដៃហើយឧទ្ទិសកុសលដោយខ្លួនឯងយើងធ្វើទានដោយផ្ទាល់ហើយឧទ្ទិសកុសលនឹងដោយខ្លួនឯងយើងបានធ្វើទានហើយញោមឧបាសិកាខៀវតំមានកូនចៅមានឧបាសិកាភួងរឿនព្រមទាំងកូនចៅប្រុសស្រីនោះលោកបានរៀបចំឲ្យមានបរិខាមានបច្ច័យ4ចៃវរៈបណ្ឌបាតសេនាសនៈគលានភេសជ្ជៈជាហោហែអីចឹងលោកបានរៀបចំឲ្យមានតេយ្យទានបំរុងនឹងធ្វើហើយដល់ពេលលោកបានធ្វើហើយគប្បីឧទ្ទិសកុសលញោមណាយើងថ្វាយទានដល់ព្រះសង្ឃហើយយើងក៏បីឧទ្ទិសកុសលអញ្ចឹងការឧទ្ទិសកុសលនេះជាការសំខាន់ណាស់ញោមបើយើងមិនបានឧទ្ទិសទេបុណ្យនឹងមិនដល់ពួកញាតិទេញោមអត់បានដល់ទេដូចជាព្រះបាទពំពិសាជាដើមព្រះបាទពំពិសាញោមហើយធ្វើដែលញាតិរបស់គាត់ដែលស្លាប់ទៅយូរមកហើយកន្លងប្រពុតពុទ្ធថណ្ដនោះច្រើនអង្គរហូត3អង្គនោះមិនទាន់បានសោយសម្បត្តិអីទេទើបមកដល់សម័យកាលព្រះពុទ្ធសមណគោតមនៃយើងនេះក្នុងចំនួនសម័យកាលព្រះបាទពំពិសាទើបបានអនុមោទនាបុណ្យណាញោមប៉ុន្តែធ្វើដំបូងយ៉ាងម៉េចព្រះបាទពំពិសាលោកធ្វើបុណ្យញោមគាត់អាងតែគាត់មានទ្រព្យសម្បត្តិច្រើនហូរហៀញោមហើយមានអ្នកបំរើឆ្វេងស្ដាំប្រាប់គេដល់អេទៅមកទៅយកបាយយកទឹកមកយកចង្ហាន់មកប្រគេនលោកគាត់នៅឈរបញ្ជាញោមអត់បានចូលប្រគេនអត់បានអត់ទិសខ្លួនឯងដល់ពេលទៅចុងក្រោយញោមហើយអត់បានដល់ពួកញាតិទៅទេដល់ពេលយប់ឡើងគាត់បានព្រះបាទពំពិសាផ្ទុំដល់ពេលផ្ទុំនឹងឮសំឡេងយំញោមឮសំឡេងយំអឹងកងគួរឲ្យផិតភ័យខ្លាចណាស់គាត់ផិតភ័យមកយប់ព្រឹកឡើងមិនទាន់ទទួលសួរព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានប្រាប់អូព្រះបាទពំពិសាលោកមិនទាន់បានអត់ទិសទើបបុណ្យនឹងមិនទាន់សម្រេចដល់ពួកញាតិព្រះបាទពំពិសាក៏ចាប់ផ្ដើមធ្វើម្ដងទៀតណាញោមណាម្ដងនេះលែងពឹងពគេហ่ะអញ្ចឹងដូចនៅក្នុងបុណ្យយើងអញ្ចឹងដែរញោមបុណ្យខ្លះអញ្ចឹងទៅញោមអាចារ្យលោកប្រកាសហៅហើយអើកូនប្រុសកូនស្រីអញ្ជើញមកប្រគេនចង្ហាន់អញ្ជើញមកសមាទានសិលកូនខ្លះគាត់យល់ដឹងចេះឆ្លៀតមកបានណាកូនខ្លះមិនសូវយល់ដឹងចេះតែអើញោមអាចារ្យលោកតាអញ្ជើញធ្វើទៅជួនកាលខឹងទៀតញោមណាគេខំរកអាចារ្យមកឲ្យដឹកនាំឲ្យធ្វើទៅចេះធ្វើទៅណែចេះទៀតញាតិញោមពុទ្ធបរិស័ទអញ្ចឹងទុននទីនេះយើងជាកូនចៅប្រុសស្រីត្រូវតែឆ្លៀតធ្វើញោមពុទ្ធបរិស័ទធម្មតាទេម្ចាស់បុណ្យហត់ជាងគេឯងញោមអញ្ចឹងឯងញោមលិចកើតជើងត្បូងទទួលភ្ញៀវផងអូរៀបចំហោហែណាស់ហត់ជាងគេឯងអញ្ចឹងលុះត្រាតែយើងឆ្លៀតពិសេសកិច្ចសំខាន់សំខាន់ហ្នឹងតែម្ដងណែញោមបើកុំឲ្យខ្វះបើដល់ពេលយើងបានធ្វើដូច្នេះហើយយើងក៏បីឧទ្ទិសដោយព្រះបាទពំពិសាការឧទ្ទិសនេះញោមនៅក្នុងសភៅសម្ដេចព្រះសង្ឃរាជជួនណាថាមានពីរបែបគឺសាធារណៈឧទ្ទិសនិងអសាធារណៈឧទ្ទិសសាធារណៈឧទ្ទិសហ្នឹងបានន័យថាយើងឧទ្ទិសចំពោះញាតិទូទៅយើងអត់ចាំឈ្មោះទេញាតិស្លាប់យូរហើយក្តីឆាប់ឆាប់ក្តីដែលយើងមិនស្គាល់ឈ្មោះនោះអញ្ចឹងព្រះបាទពំពិសាលោកអត់ស្គាល់ឈ្មោះយើងលោកឧទ្ទិសយ៉ាងម៉េច ដោយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រពនៅពគាថាមានតែរោគជាដើមនោះថៃទាំងវញាតិណੰហោតុសុគតាហោតុញាតិយោរីទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយទទួលអនុមោទនាឲ្យបានសេចក្តីសុខចុះចំណែកយើងទាំងអស់គ្នាញោមណាយើងបដូរពីវោទៅជាណូវិញទៅអ៊ីទាំងនោះញាតិណੰហោតុសុគតាហោតុញាតិយោរីទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយទទួលអនុមោទនាឲ្យបានសេចក្តីសុខចុះសូមអនុមោទនាអាហ្នឹងយើងអត់ទិអត់ស្គាល់ឈ្មោះញោមយើងអត់ចាំទេរាប់អស់ទេនឹងឈ្មោះប្រមាណយើងមិនស្គាល់ប៉ុន្តែមួយទៀតទី2ហៅថាអសាធារណៈឧទ្ទិសការឧទ្ទិសមិនចោការឧទ្ទិសចំឈ្មោះមិនទូទៅដោយក្នុងគណៈពេលនេះអញ្ចឹងយើងបានស្គាល់ឈ្មោះអស់ហើយមានឧបាសកសុកដនជាបឋមជាប្រធានមានញាតិកាទាំង7សន្តានដែលញោមម្ចាស់លោកបានរៀបរាប់ឈ្មោះហើយញាតិញោមជាម្ចាស់បុណ្យស្គាល់ឈ្មោះខ្លួនឯងអត់ទិឲ្យចំឈ្មោះញាតិញោមណាអត់ទិឲ្យចំឈ្មោះទៅបើកាលណាបើយើងបានអត់ទិយើងបានធ្វើទានឲ្យអត់ទិហើយផល្លាបុណ្យភិផលកុសលផលបុណ្យនឹងអាចសម្រេចដល់ពពុញាតិយើងបានញោមណាសូមអនុមោទនាស្ដាប់បានទេញោមហើយហត់ទេញោមណាចុកជើងស្ពុនជើងទេញោមសាក់ស៊ូហ្នឹងបើខ្លាចខ្លាចតែស្ដាប់លងបានលោកចេះតែបាច់បាច់ទៅអញ្ចឹងណាញោមហ៊ានមាត់បើស្ដាប់បានច្បាស់ទេញោមញាតិញោមច្បាស់ហើយញោមហ៎បើអាត្មាចិត្តភ័យឃើញញាតិញោមមិនមាត់អញ្ចឹងស្ងាត់ស្ងាត់ខ្លាចតែអង្គុយគិតថាលោកទេសអីទេសម៉េះមានញោមគិតចឹងទេញោមបើចិត្តចប់ហើយញោមឥឡូវយើងផុតអង្គ2ដល់អង្គ3ម្ដងអង្គទី3គឺបេតានំអនុមោទនេអ្នកគឺបេតិជនដែលស្លាប់ទៅនឹងលោកមកអនុមោទនាបុណ្យដោយខ្លួនឯងហើយយើងដឹងថាមកឬមិនមកញោមមើលឃើញទេញោមថាអត់ឃើញទេប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងរួចហើយទេរោកតេសតិដ្ឋន្តសន្តសង្ឃាដកេសុចទ្វារពាហាសុទ្ធថន្តិអាកន្ទ្វាអ្នកសកង្ខារាំងពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតដោយគិតថាជាផ្ទះរបស់ខ្លួនរមែងឈរនៅចិត្តខាងក្រៅជញ្ជាំងផ្ទះទាំងឡាយខ្លះនាផ្លូវបែកជា4និងផ្លូវបែកជា3ទាំងឡាយខ្លះចិត្តទ្វារក្រុងនិងទ្វារផ្ទះទាំងឡាយខ្លះសូមអនុមោទនាអញ្ចឹងញាតរបស់យើងច្រើនណាស់ញោមណារាប់មិនអស់ទេបើអញ្ចឹងគាត់មកហើយផ្លូវបែកជា3ផ្លូវបែកជា4មកចាំអនុមោទនាបុណ្យអញ្ចឹងយើងអ្នកធ្វើបុណ្យនៅក្នុងពេលនេះញោមគប្បីឧទ្ទិសកុសលឲ្យដល់អស់លោកចាំឈ្មោះក្តីមិនចាំក្តីឧទ្ទិសចំពោះញាតិរបស់យើងគ្រប់គ្នាដើម្បីអនុគ្រោះភិផលកុសលផលបុណ្យដល់លោកញាតិណាដែលគួរទទួលបានគាត់នឹងទទួលបានហើយបើញាតិណាមិនគួរទទួលបានទេអានឹងទៅតាមយថាកម្មទៅតាមកម្លាំងកម្មរបស់គាត់ដែលបានសាងហើយបើសិនជាគាត់បានណាឧបដឹកកើតជាទេវតានៅក្នុងកាមាវចរៈសួរទាំង6ជាន់ជាន់ណាមួយអានឹងក៏យើងត្រេកអរហើយបើគាត់បានកើតជាមនុស្សក៏យើងត្រេកអរប៉ុន្តែខ្លាចគាត់ទៅកើតនៅក្នុងបេតវិស័យអានឹងយើងធ្វើបុណ្យនឹងត្រូវណាស់ញាតិញោមពុទ្ធបរិស័ទដើម្បីអនុគ្រោះដល់ពពុញាតិរបស់យើងសូមអនុមោទនាបាទឥឡូវអង្គទី3ចប់ហើយញោមហ្នឹងហើយញាតិញោមដល់ចង់អង្គទី4ទេញោមនៅតែអង្គទី4ម៉ោង8ហើយតែឥឡូវអាត្មាមិនដាក់ទេខ្លាចដល់ម៉ោង8អញ្ចឹងអង្គតក្ខណានុបទានមានតែអង្គ3នេះទេញាតិញោមមានការធ្វើទានចំពោះសង្ឃប៉ុណ្ណាបើប្រគេនទានចំពោះសង្ឃទី2យើងធ្វើទានជាម្ចាស់ទានធ្វើទានដោយផ្ទាល់ដៃឧទ្ទិសកុសលដោយខ្លួនឯងចំពោះញាតិរបស់យើងចាំឈ្មោះក្តីមិនចាំក្តីយើងឧទ្ទិសចំពោះញាតិរបស់យើងឯចំណែកទី3គឺបេតិជនដែលស្លាប់ទៅនោះលោកមកអនុមោទនាដល់ខ្លួនឯងពោសូមអនុមោទនាបុណ្យបើអញ្ចឹងការលើកយកប្រធមមកសម្ដែងមកប្រមាណប៉ុណ្ណេះមិនបន្តឲ្យវែងឆ្ងាយទេសូមបញ្ចប់យ៉ាងសង្ខេបបែបខ្លីប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រមូលបុណ្យកុសលដែលកើតឡើងអំពីអមិសទាននិងធម្មទានដែលញាតិញោមបានធ្វើកន្លងមកមានឧបចេតនាមុញ្ញនចេតនាក្នុងពេលនេះនិងអបរាបរចេតនានៅពេលខាងក្រោយទៀតនោះដោយបុណ្យកុសលនេះសូមឧទ្ទិសជូនទៅដល់បុព្វការីជនមានមេត្តាបិតាញាតិកាទាំង7សន្តានដែលបានស្លាប់បាក់បែកចែកឋានទៅកាន់លោកខាងមុខហើយនោះជាពិសេសគឺវិបាកវិញ្ញាណរបស់បាសកសុកដន ក្រែងលោវិបាកវិញ្ញាណរបស់លោកផ្លត់សតិអារម្មណ៍ទៅកើតទីកន្លែងមិនល្អសូមបុណ្យកុសលនេះទិជូនដល់លោកសូមឲ្យលោកបានអនុមោទនាឲ្យបានសេចក្តីសុខរួចផុតចាកទុក្ខជាភ័យយោភាពសូមអនុមោទនាចំណែកប្រករណាគុំម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលបានស្ដាប់ពធនៅក្នុងឱកាសពេលនេះសូមឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរទាំងឡាយព្រះបុណ្យប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានញាតិញោមប្រកណាប្រាថ្នាសម្បត្តិណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនា។